ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃហ្នឹងមានសំណួរពីបងប្រុសនៅក្នុងជំងឺកាពះមួយគាត់សួរថាតើកាវិសកុងអាចផឹកជាប្រចាំថ្ងៃបានអត់សំណួរទី1សំណួរទី2តើការដែលយើងផឹកថ្នាំហើយតើអាចផឹកទឹកបានអត់សំណួរគាត់មាន2ហ្នឹងចាអញ្ចឹងមុននឹងឈានទៅដល់សំណួរទាំង2ហ្នឹងចម្លើយទាំង2ហ្នឹងចឹងយើងមកដឹងថាតើកាវិសកុងជាអ្វីកាវិសកុងតាមពិតទៅនៅក្នុង insert paper គេបានបង្ហាញប៉ុន្តែខ្ញុំទាញយកមកមើលមកវាមានតែភាសាបរទេសដែរបងប្អូនចាអញ្ចឹងនៅក្នុងហ្នឹងវាមានសារធាតុផ្សំពីរមុខវាមាន alginate sodium និង bicarbonate sodium អញ្ចឹងពាក្យ sodium ខាងចុងយើងដឹងហើយវាជាជាតិអំបិលនៅក្នុងហ្នឹងណាហើយរសជាតិរបស់វាហ្នឹងអាចប្រែជាអ្នកខ្លះគាត់ពិបាកលេបតិចវាផ្អែមផ្អែមអីចឹងទៅវាមានក្លិនអីខ្លះដែរចាអញ្ចឹងនៅពេលដែលកាវិសកុងប្រើនៅពេលណានៅពេលដែលបងប្អូនមានអារម្មណ៍ថាក្តៅក្រហាយតឹងណែននៅក្នុងបំពង់អាហារនេះចាអញ្ចឹងទូនីតិរបស់វាគឺបំបត្តិទៅលើការច្រាលនៅអាស៊ីតកាពះចាវាកាត់បន្ថយការច្រាលអាស៊ីតកាពះកាត់បន្ថយអាស៊ីតកាពះដែលវាច្រាលមកបំពង់អាហារដែលយើងមានអាការៈភើជូរច្អល់ហ្នឹងអ្នកដាសាភើហ្នឹងគឺគេប្រើកាវិសកុងអញ្ចឹងណាទូនីតិរបស់វាគឺបែបហ្នឹងបងប្អូនចាចឹងនៅពេលដែលបងប្អូនមានអារម្មណ៍ថាអាសាភើជូរច្អល់ណែនហើយពិបាកក្នុងការរំលាយអាហារអាចប្រើកាវិសកុងបានអាហ្នឹងគឺជាពពួកអាលុយមីញ៉ូមដែរទេចាហើយសាយអេហ្វិករបស់វាអាចមានផលរំខានខ្លះៗដែរដូចជាអ្នកខ្លះដែលគាត់អត់ត្រូវជាមួយនឹងពពួកអាលុយមីញ៉ូមហ្នឹងវាអាចធ្វើឲ្យយើងមានអារម្មណ៍មានរ៉ាមែនអ្នកខ្លះមានហើមមុខហើមមាត់ហើមដាតអីហ្នឹងឡើងទទួលលើស្បែកអីហើយនឹងរាករូសក៏មានដែរបងប្អូនអាហ្នឹងដោយសារតែខ្លួនរបស់យើងហ្នឹងវាមិនត្រូវជាមួយនឹងការវិសកុងហ្នឹងចា៎ហើយរបៀបនៃការប្រើរបស់វាវិញគឺយើងអាចផឹកម្ដងមួយកញ្ចប់ទៅពីរកញ្ចប់មួយថ្ងៃ3ទៅ4ដងក្រោយអាហារក្រោយអាហារកន្លះម៉ោងបងប្អូនចា៎អញ្ចឹងវាទៅទុកភ្នាកាពះរបស់យើងហ្នឹងកុំឲ្យការបញ្ចេញអាស៊ីតកាពះហ្នឹងច្រើនឡើងមកបំពង់អាហារមកស្គាល់បងប្អូនស្គាល់បំពង់អាហារបង្ហាររាប់តាំងពីក្នុងមាត់រហូតទៅដល់កកាពះកន្លែងនេះយើងហៅថាបំពង់អាហារនៅក្នុងកាពះគឺវាមានអាស៊ីតកាពះរបស់វាអញ្ចឹងវាទៅទប់ធំកកាពះហ្នឹងកុំឲ្យអាស៊ីតហ្នឹងច្រើនឡើងមកលើដែលធ្វើឲ្យយើងហ្នឹងភើជូរច្អល់ចាកន្លែងហ្នឹងជាទូនីតិរបស់វាចាហើយចំពោះសារអេហ្វិកខ្ញុំបានជម្រាបនៅខាងដើមហើយតែចំពោះការដែលយើងផឹកហើយតែយើងអាចផឹកទឹកបានអត់គឺអាចផឹកបានមានន័យថាយើងអាចផឹកទឹកបានកន្លះកែវនៅពេលដែលយើងញ៉ាំថ្នាំហើយនោះគឺយើងអាចផឹកបានកន្លះកែវដើម្បីជួយបន្ថយអាស៊ីតកាពះបានដូចគ្នាចាមិនហើយវាជួយកុំឲ្យយើងនឹងមានអារម្មណ៍ថាចង់ក្អួតឬក៏មានអារម្មណ៍ថាឆ្អើមដោយសារតែអ្នកខ្លះអត់ចូលចិត្តទេដូចខ្ញុំអីអត់ចូលចិត្តទេអារឿងថ្នាំអាម្សៅទឹកអញ្ចឹងអញ្ចឹងណាបងប្អូនតែខ្ញុំចូលចិត្តលាបថ្នាំគ្រាប់ជាងចាហ្នឹងជាអារម្មណ៍របស់ខ្ញុំចាហើយក៏វាជាការពិតមួយដែលយើងអាចផឹកទឹកបានមែនអារម្មណ៍របស់ខ្ញុំហើយខ្ញុំទៅប្រាប់បងប្អូនអញ្ចឹងហើយចា៎ហើយមួយវិញទៀតពាក់ព័ន្ធនឹងសំណួរដែលយើងថាអាចផឹករាល់ថ្ងៃបានអត់ជាទូទៅគឺគេឲ្យយើងប្រើលើសពី10ថ្ងៃទេ7ថ្ងៃទៅ10ថ្ងៃយ៉ាងយូរបើករណីអាការៈរបស់បងប្អូនមិនបានធូរស្បើយគឺត្រូវតែទៅជួបគ្រូពេទ្យជំនាញចា៎ហ្នឹងគឺជាចម្លើយទាំងពីររបស់បងហើយសំណួរមួយទៀតពីអង្គប្រុសម្នាក់មួយទៀតគាត់សួរថាតើគាត់មានបញ្ហាលើសឈាមតើគាត់អាចផឹកកាវិសកុងនឹងបានអត់ចានៅក្នុងការណែនាំគឺគេឲ្យយើងហូបទេអ្នកដែលមានជំងឺលើសសម្ពាធឈាមចាគឺអត់ឲ្យហូបទេអ្នកជំងឺបេះដូងក៏អត់ដែរចាហើយអ្នកដែលមានបញ្ហាពាក់ព័ន្ធទៅនឹងតម្រងនោមពាក់ព័ន្ធទៅនឹងអេឡិចត្រូឡាយរបស់គាត់មានជាតិអំបិលជាតិពោតតែឈោមជាតិកាឈោមជាតិខ្លួររបស់គាត់នៅក្នុងគេហៅអេឡិចត្រូឡាយហ្នឹងនៅក្នុងទឹកនោមរបស់គាត់ហ្នឹងមានន័យថាតម្រងនោមរបស់គាត់អតុល្យភាពមានន័យថាមិនសមតុល្យគ្នាក៏គេមិនឲ្យប្រាដែរវាអាចនឹងធ្វើឲ្យមានការលើសឬក៏ការកើនឡើងនៅចំណុចណាមួយចាដែលធ្វើឲ្យតម្រងនោមយើងមានបញ្ហាអញ្ចឹងសំណួរនឹងចម្លើយត្រូវបានឆ្លើយអស់ហើយបងប្អូនមានចម្ងល់អាចសាកសួរនៅខាងក្រុមបន្ថែមទៀតបានចាអរគុណច្រើនជម្រាបលា